ចាសសូមជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះនាងខ្ញុំសូមលើកយកអត្ថប្រយោជន៍ដល់អាចាររបស់ផ្លែក្រូចសោចចម្ពោះសម្រាប់នឹងសុខភាពចាជាការពិតណាស់ក្រូចសោចជាប្រភេទផ្លែឈើមួយយ៉ាងដែលមានអត្ថប្រយោជន៍បំផុតចំពោះសុខភាពនិងសម្រាប់ប្រចាំថ្ងៃដោយប្រចាំមិត្តអាចមិនតន់បានដឹង ចាសខាងក្រោមនេះជាអត្ថបទយាយដល់អាចារ្យរបស់គ្រុយសោចចាសសម្រាប់សម្រាប់ទី1ទឹកផ្លែគ្រុយសោចជាឆ្នាំដល់ល្អដែលជួយឲ្យសក់របស់លោកអ្នករឹងមាំជាងមុនហើយមុខងារមួយទៀតរបស់វាគឺការពារសក់ជ្រុះចាសគេប្រើទឹកគ្រុយសោចដើម្បីលាងសម្អាតថ្មីនិងអ ੰਜ ាយថ្មីនៅក្នុងគោលបំណងកាត់បន្ថយហានិភ័យនៃការរលីងអ ੰਜ ាយថ្មីគ្រុយសោច ត្រូវបានគេប្រើប្រាស់ជាវត្ថុធាតដើមសម្រាប់បន្សាបជាតិពុលនៅក្នុងរាងកាយចា៎ប្រសិនបើលោកអ្នកមានស្នាមប្រឡាក់ប្រឡាក់នៅលើសំលិបបំពាក់លោកអ្នកគាត់តែប្រើទឹកក្រូចសចដើម្បីគេចាក់ស្នាមប្រឡាក់ទាំងនោះចេញទី2ទាក់ទងជាមួយនឹងសុខភាពចា៎ទឹកក្រូចសចក៏សម្បូរទៅដល់វីតាមីន C ដែលអាចជួយបង្កើនប្រព័ន្ធភាពសាំបាន ក <Sess> ្រូចសើចត្រូវបានគេប្រើប្រាស់ជាថ្នាំមួយប្រភេទដែលមានមុខងារក្នុងការរំលាយអាហារតាមការសិក្សាបានឲ្យដឹងថាព្រេងក្រូចសើចគេអាចប្រ ãi ជាព្រេងករអូបដើម្បីព្យាបាលជំងឺបាក់ទឹកចិត្តថប់អារម្មណ៍និងអស់កម្លាំងចាម្យ៉ាងវិញទៀតគេប្រើព្រេងក្រូចសើចដើម្បី massage រាងកាយ ស្លឹកគ្រុយសោចនិងផ្លែគ្រុយសោចគេយកដាក់ទឹកដើម្បីស្ពងមុខបណ្ដឹងជាតិពុលរបស់ផ្ដាសាយចាចាមួយទៀតស្លឹកគ្រុយសោចគេអាចយកទៅដាក់នៅក្នុងសម្លដើម្បីកាត់បន្ថយជាតិស្អាបផ្សេងផ្សេងនិងបន្ថែមក្លិនឈ្ងុយដល់មហូបអាហារចំណាយឲ្យផ្លែគ្រុយសោចគេយក វាទៅដាក់នៅក្នុងបន្ទប់គីងដើម្បីឲ្យមានអារម្មណ៍ស្រស់ស្រាយនិងមួយទៀតគេអាចយកទៅដាក់នៅក្នុងបន្ទប់ទឹកដើម្បីកម្ចាត់ក្លិនអាក្រក់ចាខាងលើជាការរៀបរាប់សម្រាប់អធិប្បាយដល់អស់ចារបស់គ្រួសារចម្ពោះសុខភាពនិងសម្រាប់ចាសូមបងប្អូននៅជួយធ្វើការសាក់ឡបងទាំងអស់គ្នាហើយសូមជួយចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្ដិបងប្អូនទាំងអស់គ្នាបានដឹងពីជំ ແລະដឹងថាធម្មយោជរបស់គ្រូសោចាអរគុណสําหรับការទស្សនាចាជួបលីសុខសบาย